Big Ben គឺជាឈ្មោះទីតាំងនីលីកា របស់ម្ចាស់ក្សត្រីអេលីសាបេតទី ផលិតនីតិកានេះផងដែរការចូលរួមចំណាយយ៉ាងសកម្មពីលោក ក្នុងឆ្នាំ 1759 ដំណាក់កាលដំបូងក្នុងការដំឡើងត្រូវទទួលបរាជ័យហើយក៏បានរៀបរៀងជាលើកទី 2 ត្រូវបានដឹកនាំដោយលោក George Merce នៃស្ថាប័ន White Chapel Belfondary ដឹកជញ្ជូនជាមួយនឹងសេះចំនួន 16 ក្បាល បន្ទាប់ពីសាងសង់រួចរយៈពេលប្រមាណថ្ងៃបន្ទាប់មកមានស្នាមប្រេះមួយចំនួនបានលេចឡើងប៉ុន្តែត្រូវបានគេទុកចោលរហូតមានការជួសជុលឡើងវិញក្នុងឆ្នាំ 1862 លោក Denison យល់ថាវាជាកំហុសនៃការបោកគ្រឹះដែលចំនួននេះត្រូវបានប្តឹងរហូតដល់មានការឡើងតុលាការគេនៅចាំថារយៈពេល 2 ឆ្នាំ នេះកំឡុងសង្គ្រាមលោកលើកទី 1 កណ្ដឹងក្នុង Big Ben គឺមានសភាពស្ងាត់ជ្រងំជានិច្ចដើម្បីជាវិធីសាស្ត្ររារាំងក្នុងការវិលុកយន្តហោះរបស់សត្រូវមកលើទីតាំងវិមានសភាជាតិក្នុងអំឡុងការកាត់ឡើងនៃសង្គ្រាមលោកលើកទី 2 នីលីកានេះត្រូវបានគេទុកចោលដោយសារមូលហេតុដូចគ្នាក្នុងឆ្នាំ 1934 និង ឆ្នាំ 1956 កណ្ដឹងរបស់វាត្រូវបានគេធ្វើការជួសជុលប្រាស់ប្រាស់សាជាថ្មីឡើងវិញក្នុងឆ្នាំ 2007 ទីតាំងកណ្ដឹងនីលីកាប៉មត្រូវបានអនុវត្តទទួលបានការថែទាំជាប្រចាំនៅថ្ងៃទី 21 ខែសីហាឆ្នាំ 2017 ទីតាំងប៉មនីលីកា Big Ben ពុំតម្រូវឲ្យដំណើរការជារៀងរាល់ថ្ងៃនោះឡើយគឺដាក់ឲ្យប្រើប្រាស់សម្រាប់តែក្នុងកម្មវិធីព្រឹត្តិការណ៍បុណ្យជាតិជាពិសេសតែប៉ុណ្ណោះដូចជាបុណ្យចូលឆ្នាំសកលនិងបុណ្យខួបអនុស្សាវរីយ៍ថ្ងៃអាទិដ្ឋជាដើមតែនរណាជាអ្នកប្រសិទ្ធនាមនីលីកាប៉ោលដ៏ល្បីឈ្មោះនេះថា Big Ben យោងតាមព័ត៌មានពីប្រភពខ្លះបានឲ្យដឹងថា ឈ្មោះ Big Ben នៃទីតាំងអគារប៉មនេះមានលំនាំមកពីឈ្មោះនៃអ្នកប្រដាល់ជើងខ្លាំងមួយក្នុងទសវត្សរ៍ទី 19 គឺ លោក Ben Count ដែលត្រូវបានផ្ដល់ឲ្យដោយលោក Benjamin Hall ជាសមាជិកវិស្វករស៊ីវិលសភាជាតិបម្រើការអស់រយៈពេល Benjamin Hall ដែលជាអ្នកត្រួតពិនិត្យកិច្ចការសាងសង់វិមានសភាក៏ដូចជាអ្នកគ្រប់គ្រងស្ថានភាពគ្រប់បែបយ៉ាងខណៈភ្លើងឆេះក៏ត្រូវបានកាត់ឡើងក្នុងឆ្នាំ 1834 ឈ្មោះរបស់លោកត្រូវបានមហាជនទទួលស្គាល់ព្រមទាំងចារឹកឈ្មោះលោកទុកនៅលើកណ្ដឹងប៉មនីលីកានោះតតែម្ដងស្ថិតក្នុងឱកាសនេះទីតាំងអគារនីលីកាប៉មក៏ត្រូវបានគេស្នើឲ្យដាក់ឈ្មោះ Big Ben ដើម្បីជាកិច្ចគោរព ទៅដល់លោក Benjamin Hall ប្រធានក្រុមប្រឹក្សាភិបាលក្នុងកំឡុងពេលដែលលោកធ្វើការកាន់តំណែងនេះ